តែចាក់បាន តើយើងបូមឲ្យអ្នកនេះអត់จะត្រីនេះត្រីគេនេះគេហៅត្រីគេនេះ កើត្រីកំភ្លៀងនេះ បានប៉ុណ្ណឹងហើយសួស្តីអ្នកនេះបាទថ្ងៃនេះយើងបូមស្រះអ្នកនេះ ម៉េចម៉េចម៉េច បូមស្រះបូមស្រះបីនេះ បូមអីបូមអី ចិត្តរីងហើយចិត្តរីងហើយចាំមើលពេលរីងបាក់ចាប់ត្រីចាំថតឲ្យអ្នកគ្នាមកទៀតឥឡូវចាប់ដើមបូមហើយចិត្តរីងហើយនេះតែមានត្រីធំទេព្រោះទឹកវាហូរចេញចូលអញ្ចឹងចាំទៅចាំថតអ្នកគ្នាមកទៀតយើងក៏បានដែរកម្មវិធីយើងអូសមុងយកត្រីមុនអត់មានត្រីខ្លែងយើងដុតយើងដុតយើងចាំយើងចុះចុះអឺចុះបងនោះសិនចាំពេលអូសបានទៅថយមើលទៀត ដល់មកយើងចោលអូសអ្នកនរគ្នាថាដាក់សលេងស៊ីនតែអត់សូវលឺសលេងអញ្ចឹងទៅខ្ញុំបយសលេងហ្មងទៅអានេះគឺវីដេអូដែលយើងចាប់ត្រីថ្ងៃមុនហ្នឹងអត់សូវបានទេអ្នកនរគ្នាអើយត្រីតាមអូអត់សូវមានទេអាធំធំចេញអស់ហើយមានតែច្បាតែអាចច្បាខ្ញុំមិនស្គាល់ដែរច្បាអីគេអ្នកនរគ្នាមានអ្នកដឹងជួយខមមិនប្រាប់ផងហើយនេះសកម្មភាពដែលយើងអូសអាខ្ញុំអូសមុងអូសឃើញបានស្អីទេអូសពីរមុងអ្នកនរគ្នាអូសអត់បានហើយបន្ទាប់មកយើងអូស អត់បានទេព្យាយាមអូសទៀតតែដល់ពេលឡៃនេះគឺបោះមុងនឹងកវត្តចោលហ្មងអ្នកនរគ្នាអត់ទុកទេព្រោះអូសអត់ចូលប៉ុណ្ណឹងបោះចោលតមកនេះយើងអូសសំណាញ់ហើយកាត់មកកន្លែងអ្នកនរគ្នាគឺបានមួយនឹងត្រឹសបានមួយនឹងឯងត្រឹសជាងគេតែហើយជាពីរបីខាំមើលប៉ុណ្ណឹងហើយក្រៅនឹងថាត្រីសសតអេបានមួយគេរៀបរាប់ងធំប៉ុណ្ណឹងអត់ដៃតាមត្រីទូនេះអ្នកនរគ្នាអើយសបាយសបាយបូមស្រះ ហើយយើងស្រោចទឹកតរេនហើយទឹកស្រះរីងនេះស្អីស្អីទៅហើយកន្លែងនេះយើងបានមកដល់ផ្ទះហើយអ្នកនេះត្រីយើងបានតែប៉ុណ្្នឹងឯងហ្នឹងមិនរីងទេអ្នកនេះយើងអូសហ្នឹងណាមើលថាត្រីសត្រីអីហ្នឹងត្រីគេខ្ញុំអត់ស្គាល់ទេនេះមិនដឹងត្រីរៀលមិនដឹងត្រីស្ពិនអត់សូវស្គាល់តែឆ្អឹងចំហ្នឹងអ្នកនេះសូវចេះហូបខ្ញុំបានអំពងខ្លែហ្នឹងមើលហ្នឹងត្រីហ្នឹងហៅត្រីគេមានអ្នកដឹងជួយប្រាប់ផង ហើយវីដេអូនេះមានតែប៉ុណ្្នឹងអ្នកនរគ្នាជម្រាបលាបាយបាយជួបគ្នាវីដេអូក្រោយ។